នៅជាអាកាសយានដ្ឋាននៅទីក្រុងឌូបៃហើយបន្តពីអង្គុយរងចាំរយៈពេលជាង3ម៉ោងឥឡូវយើងបន្តដំណើរចូលទៅច្រកចូលយន្តហោះជាបន្តទៅទៀតដើម្បីត្រៀមហោះទៅកាន់ប្រទេសអ៊ីតាលី จะเจาะโจทย์กันยนต์ฮะมวยเทียบเป็นหนึ่งฮะตัวกันที่กรงโรมยิงต้นเด็กสนิทไปโอ้เออแกหุ่นเนี่ยจะรู้ยิงกระดาษที่จะเอฟ ឥឡូវយើងចូលមកដល់យន្តហោះមួយទៀតហើយយន្តហោះនេះធំមែនតែនពីរជាន់ដែរហើយជិះទៅនឹងដូចនៅលើផ្ទះអញ្ចឹង សម្រាប់យន្តហោះធំធំអ្នកដំណើរតែងតែមានទូរទស្សន៍មួយម្នាក់ដើម្បីមើលកម្មយអបសុខពីព្រោះដំណើរប្រើរយៈពេលវែង ថ្មលក់លេងលេងឯងឥឡូវដល់ពេលអាហារថ្ងៃត្រង់នៅលើយន្តហោះ យន្តហោះបានចុះចតនៅពលានយន្តហោះទីក្រុងរ៉ូមប្រទេសអ៊ីតាលីជាស្ថាពរហើយ